បាទសួស្តីបងប្អូនទីយើងរបស់ EV ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានឱកាសក្នុងការធ្វើបទបង្ហាញដូចជាប្រៀបធៀបនៅខ្លារខិនទាំង3នេះជូនបងប្អូនទស្សនាទី1គឺខ្លារខិន3ឬក៏ហៅថា Leopard 3 បាទ Leopard 5 ខ្លារខិន5ឬក៏ Leopard 7 ដែលយើងហៅថាខ្លារខិន7ហ្នឹងឯងបងប្អូនជាមួយនឹងតកូល Leopard ឬក៏ខ្លារខិនបាទគឺមានឈ្មោះរៀងច្រើនបន្តិចដល់បងប្អូនអាចនឹងច្រឡំអញ្ចឹងហ្នឹងខ្ញុំមកធ្វើការបកស្រាយជូនបងប្អូនឲ្យអស់ចម្ងល់ហើយនឹងមិនមានការផងច្រឡំទៀតសម្រាប់ model នេះគឺយើងហៅថា Leopard 3 ឬក៏ខ្លារខិន3បាទហើយអ្នកខ្លះក៏ហៅថា Pau 3អ្នកខ្លះក៏ហៅថា Titanium 3 ឬ T3 តែប៉ុន្តែគឺឈ្មោះវាតែមួយទេបងប្អូនអាចហៅ Leopard 3ក៏បានអាចហៅ Pau 3ក៏បានឬក៏ជាភាសាចិនឬក៏ហៅ Titanium 3ក៏បានដែរបាទសម្រាប់ Leopard 5ដូចគ្នាអ្នកខ្លះហៅ Pau 5អ្នកខ្លះហៅ Leopard 5អញ្ចឹងហៅបានដូចគ្នាបងប្អូនណាបមក Leopard 7ក៏អញ្ចឹងដែរបងប្អូន Leopard 7នេះអ្នកខ្លះក៏ហៅថា Titanium 7 Leopard 7ឬក៏ Pau 7អញ្ចឹងគឺពាក្យតែមួយទេបងប្អូនហៅមួយណាក៏ត្រូវដែរមិនមែនប្រភេទឡានផ្សេងទេអញ្ចឹងនេះគឺជាការបកស្រាយដើម្បីឲ្យបងប្អូនអស់ចម្ងល់និងមានការផងច្រឡំទៀតយើងបកមក Leopard 3វិញបាទ Leopard 3គឺជាប្រភេទឡានអគ្គិសនីសុទ្ធ 100% តែម្ដងហើយរូបរាងរបស់ Leopard 3គឺរាងតូចជាងបងធំរបស់គាត់ពីបន្តិចបាទប៉ុន្តែមិនតូចប្រហែលទេបងប្អូនណាមិនតូចប្រហែលទេអញ្ចឹងទំហំរបស់ Leopard 3គឺទំហំវាគឺ4ម៉ែត្រ60ប្រវែងហើយនឹងទទឹងរបស់វា1ម៉ែត្រ90ហើយនឹងកម្ពស់របស់វា1ម៉ែត្រ72បាទ1ម៉ែត្រ72ចូលមក Leopard 5បងប្អូនបាទ Leopard 5គឺជាប្រភេទឡាន Professional Off-road បាទដែលបំពាក់ដោយបច្ចេកវិទ្យា Dual Mode Off-road ឬក៏ហៅថា DMO សម្រាប់ប្រភេទនេះគឺ Plug-in Hybrid បាទ Plug-in Hybrid គឺប្រើម៉ាស៊ីន 1.5 ប្រើអគ្គិសនីផងប្រើសាំងផងបាទអញ្ចឹងទំហំរបស់ Leopard 5គឺទំហំរបស់គាត់គឺប្រវែង4ម៉ែត្រ89បាទទទឹងគឺ1ម៉ែត្រ97ហើយនឹងកម្ពស់1ម៉ែត្រ92គឺធំជាងខ្ពស់ជាង Leopard 3បកមក Leopard 7 Leopard 7ក៏ជាប្រភេទ Plug-in Hybrid ដូចគ្នាបងប្អូនប៉ុន្តែបំពាក់ដោយបច្ចេកវិទ្យា DMI វិញវាខុសពី Leopard 5ដែលបំពាក់បច្ចេកវិទ្យា DMO បាទអញ្ចឹងប្រភេទនេះគឺ Plug-in Hybrid ម៉ាស៊ីន 1.5 ដូចគ្នាហើយទំហំរបស់គាត់គឺមានប្រវែងបាទ4ម៉ែត្រ99បាទរាងវែងជាង Leopard 5បន្តិចទទឹង1ម៉ែត្រ95ហើយរាងធំជាង Leopard 5បន្តិចហើយកម្ពស់1ម៉ែត្រ86.5បាទទាបជាង Leopard 5តែបន្តិចទេបងប្អូនបាទអូខេឥឡូវយើងបកមក Leopard 3វិញបាទ Leopard 3ឬក៏ Pau 3ឬក៏ Titanium 3ជាប្រភេទឡានដែលប្រើថាមពលអគ្គិសនីសុទ្ធ 100% តែម្ដងហើយសម្រាប់ Leopard 3វាមាន2ជម្រើស motor ជូនបងប្អូនណាជាប្រភេទ motor 1ឬក៏គេហៅថា rear wheel drive ឬក៏ 4WD បាទហើយនឹងជម្រើស motor 2បាទគឺ 4WD ប្រើទាំង motor មុខផង motor ក្រៅផងឬក៏យើងហៅថាប៉ុង2ហ្នឹងហើយបងប្អូនបាទប៉ុង2ហ្នឹងហើយហើយសម្រាប់ Leopard 3 motor 1មានកម្លាំង218 horsepower បងប្អូនហើយ motor 2មានកម្លាំងរហូតដល់422 horsepower អញ្ចឹងឥឡូវយើងក៏លេចមើលរូបរាងឡាន Leopard 3មកជុំឥឡូវយើងមើលចាប់ពីកាបូបមុខទៅមុនបងបាទចឹងដោយសារ Leopard 3ជាប្រភេទឡានអគ្គិសនីសុទ្ធអញ្ចឹងក្លឹបខាងមុខគឺយើងមានកន្លែងដាក់អាវ៉ាន់បងប្អូនបាទគឺយើងមានកន្លែងដាក់អាវ៉ាន់បងប្អូនណាហើយយើងមាន option ច្រើនសម្រាប់ Leopard 3មាន Max ប៉ុង1ឬក៏ motor 1 Max motor 2បាទមាន Ultra motor 1 Ultra motor 2អញ្ចឹងបើសិនជា option Ultra គឺដំបូងមុខនេះគឺយើងចុចបើកបានអូតូបងប្អូនបាទបើអូតូសម្រាប់ Max គឺអត់មានទេអូខេឥឡូវយើងបកមកមើលគ្រឿងក្នុងរបស់ Leopard 3បាទដោយសារតែ Leopard 3គឺធ្វើការ design របៀបជា concept off road បងប្អូនអញ្ចឹងខាងក្នុងរបស់គាត់គឺរាងជ្រុងហើយវាស្រដៀងទៅនឹង Leopard 5ដែរទៀតនឹងខ្ញុំបង្ហាញបងប្អូនពី Leopard 5អញ្ចឹងជាមួយនឹងដៃលេខបាទជាមួយនឹងប៊ូតុងចុចគឺមានលក្ខណៈស្រស់ស្អាតបែបជ្រុងបែបលក្ខណៈ off road អញ្ចឹងបងប្អូនដែលស្រឡាញ់បែប off road ស្រឡាញ់បែបសាច់ដុំហើយមាំធន់ប្រើប្រាស់បានយូរអង្វែង Leopard 3គឺជាជម្រើសរបស់បងប្អូនបាទចឹងកន្លែងនេះគឺមានកន្លែងសាកថ្ម2បាទដៃចង្កូតគឺប្រភេទស្បែកបាទហើយទុនល្អខ្លាំងហើយអេក្រង់បាទអេក្រង់របស់វាប្រព័ន្ធកំសាន្តគឺ 10 អ៊ីនជាងបាទដូចជា 15 អ៊ីនតាមខ្ញុំចាំបាទហើយយើងមានអេក្រង់ទូចទៅចំកណ្ដាលនេះមួយទៀតអញ្ចឹងខ្ញុំអត់លម្អិតទៅលើ option មួយទេសម្រាប់ option ហើយនឹង spec មួយបងប្អូនអាចតមកខាងយើងខ្ញុំផ្ទាល់បានដើម្បីលម្អិតពីព្រោះថា option នេះមានច្រើនខ្លាំងមែនតើខ្ញុំអាចត្រួសជូនបងប្អូននៅពេលឥឡូវនេះដូចជាអានេះដោយសារអានេះវាជា max អញ្ចឹងកន្លែងនេះគឺវាអត់មានទូទឹកកកទេប៉ុន្តែសម្រាប់ option Ultra គឺវាមានទូទឹកកកបងប្អូនណាអញ្ចឹងការអង្គុយគឺទលាយបាទកៅអីគឺធំល្អអង្គុយទលាយហើយមានផាសុកភាពទន់ល្អខ្លាំងមែនតើហើយមានមុខងារក្តៅជាតិទៀតឥឡូវយើងទៅមើលខាងក្រោយរបស់ Leopard 3ម្ដងយើងមើលមកកៅអីខាងក្រោយគឺទលាយខ្លាំងមែនតើបងប្អូនបាទទលាយខ្លាំងគឺដាក់ជើងហើយនៅសល់បាទនៅសល់2អង្គក់ទៀតបាទ
cứ từ lấy kháng on coi từ sỏi chơi thế anh coi ban bay nè cứ từ lấy là vâng tem đo mà vốn á tức như một lia pha три coi phao nó bạch xanh rút ra mà vốn á cứ dương bao từ chọn thì một đo cao tầm đòn ok lấy như một mưa khúc hàng cao mà đó ta từ lấy bên na phải lia pha три vào chân khúc hàng cao cứ từ lấy ông vốn á từ lấy sầm nhạt ta pra cái dương đảo bản man chả mình thấy ông vốn mà tạo bản man chả hơi bữa thân dương trong tạo bản man chả tức dương cắt cái ấy bóng vốn á cái ấy từ một tới cứ đã bản man căn từ chả từ lấy khám mình thấy ông vốn mà chẳng nhom tru bên á pi lia pha три ở nước flex phút tiết và tạo bản anh ấy có chỉ bảo tạo bản ná giờ ai tạo bản man một tình tôi đái mà sầm nhạt ca pra chiaประจำอะไรโจมาเรียพาร์ทไฟเป็นแบบนั้นเรียพาร์ทไฟโดยโจมาประจำไปข้างหน้าวิดีโอจังเรียพาร์ทไฟคืออยู่เพจ professional off road ได้ผมแปะแต่ได้ไปเชียร์ DMO ได้ยังหาเปลี่ยนเป็นทาง dual motor off road ประจำไปเชียร์นี่ผมแปะเนื้อเลยแต่เรียพาร์ทไฟมวยกดให้หนึ่งเรียพาร์ท A บนเตียงของผมนะสังคมท่าไงน้ำม้วนนึงยังหนุ่มมีดอกกาเพื่อบอกมาหาปีเรียพาร์ท A จึงมาบนมือบ่าโอเคจังเรียพาร์ทไฟคือ option เรียงชาเหมือนเต้มาบนเรียงจ้างเต้นซาล้านนั่นถูกเนิบจริงเก๋ให้สำหรับเรียกคู่เชียงเรียพาร์ท3ดังเรียพาร์ท7ของได้สิ่งนั้นเรียพาร์ทไฟเจียเพชรมาซินพลักอินไฮบริดบางโพนะมาซินมวยใช้ปรามเทอร์โบชาร์จให้กำลังระบบกวาดโลดระหดเราประมวย160 horsepower บางโพนะคลั่งเหมือนเดิมมาคลั่งเหมือนเดิมเจียเพชรมอเตอร์ปีอเมนมอเตอร์มวยเดสแบบเรียพาร์ทไฟสไตล์มอเตอร์ปีถึงให้สำหรับระยะจำง่ายเจียล่างกิสนีเจียchỉ tham gia cái này miền mà rồi cái lỗ đo mà rồi sang sau cái lỗ ta option thì mùi bong bồn bạn chắc là bong bồn mưa cái lấy mà chôm tới bạn chắcสำหรับ option full หรือว่าเรียกพาร์ทไฟคือมีชนอนออโต้บางคนนะยังไงชนอนออโต้บ้านยิ่งชนอนออโต้สินมาปีโรงจักรตำรองให้กับพวกพ่อก็ยังสู้ลาวเหมือนเดิมบ่าเริ่มมาหล่อสู้ลาวเจ้าหน้าที่ขนมเรียกพาร์ทไฟคือมันเข้าปีเรียกพาร์ทซีประมาณเท่าที่เพจลานกันซับออฟโรดจังการดีไซน์คือลักษณะแบบจงเรื่องมองมาโปนะปตาเอาไว้ได้เลิกปีเรียกพาร์ทซีคือนี่คือจิ๋วเพจลาน SUV บ่าประเภทออฟโรด SUV แต่มีนมุกเงียปลาเหมือนแต่สมัยแต่กราฟมาโปคือจะสายคือมีนใบนะบวยปีใบจังกันหนานี่คือตุ่มหอมตับปรามเองฮะนี่ก็ดับเองจริงนะแต่ใบจีการคำสารไอ้การมันจีมุกเงียตัวเต้ก็ยืมปลาขนมอีกกลางกันหนานี่ไอ้ได้เล็กคือแบบนี้ไอ้มาโปมามีบุตรจะจงสะอาดกลางเหมือนแต่ไอ้มีนhead up display ผมบอกนะมี head up display ตุ่มหอม50 inch เตียดสำหรับเรียพาร์ทไฟมุกเงียเรียงชราเชียงเกตุ่มเนื้อเชียงเกติที่มุ้ยคือมีนโบมหลังจ๊อกที่ปียังไอ้เสด็จต้นเรื่องบ้านไอ้ปอสติ๊กเกอร์คือเดวิเลตผมบอกนะเดวิเลตคือปลุกคลำเหมือนแต่มาบนบ้านไอ้กระไรนี่คือยังไอ้สัตว์มอตัวสัตว์บานปีป่ะบานปีตัวสัตว์ใบไรใช้กำลัง50 วัตต์กระไรนี่คือยังมีตัวตะกอลิขนี้ตัวตะกอนี่คือมีมุกเงียใบมาบนนะมีมุกเงียcó một người từ trẻ thon mà đá hay nâng dương ai cầm đại viên bàn phòng đài nơi mà bột bạn ok lấy dương cái lấy từ mơ kháng cào mà đóสำหรับkháng cào đức ta từ lưới mình tay mà bột á từ lưới khăng mình tên mà coiก็คือmiếng pha sọc phép khăng mà bột mà từ lưới khăng cái lấy nạt lấy có thông ló màมีcái lấy nạt cao tất mà ok hay dương ai sẽ cởi cái ai trẻ và không ai bàn được kháng cào ấy hay bây là cho cứ pha sọc phép khăng nghi sâu khăng rồi dương miếng đáy tàu lang tiếng suối mà bột á mà chứ anh coi bàn pin nè là cái nào VIP rồi còn anh coi bàn khi bay nè mà dương tiền thì láng dương coi bàn bay nè cứ từ lưới khăng mình tên anh coi bún nè các bạnสำหรับไอ้kháng cào ấy bàสำหรับmiếng là bò okแต่แล้วdương từ mơ nó khangคลอกปลายมาđóแต่ซาตาเรียพาร์ทไฟคือเราแต่เลยมุกเงียออฟโรดจังกองสกูคือจำไอ้คลางเหมือนแต่นะจังเนื้อปีกเราเนี่ยคือจีคลบตะกองสกูมาบนมากองสกูป่ะแล้วยังมือหางขนมป่ะหางขนมหางเกล้าคือตัวเลื้อยคลางเหมือนแต่มาบนนะป่ะเพราะว่าแต่วันมาตามจัดโดยพี่โตยังทรอปเปอร์กาตะเลนนำตัวกรีจังวันมาคลบนี่คือยมเบอร์ยมเรียกเป็นขนมกูดลามพิกับราลีบางยมคือปิ้งมากูดhay dùng do mà đặt không nít các bạn đôi khi pin đi kia mà là món thế đóคืออัดเบียนซอลบ้านเตะมาบนแบบเฮ้ยจนต้องพิเศษเราบอกเรียกพาไฟอะไรนี่มือเทียบจิ้มสลายทำมันได้คือcái lại nó như miền ai sợiแต่ละโบมาบนนะบ่ยาแต่ละโบมchoลามาnó bây giờ đào bán là bởi vì sưu hay cái lại cái miền lọcบ่nhưng mà thứ ai lọc cà phê cho bọ máu bao chỉ một đường dưaมาบนนะฟีลบอกคือเบิร์ดมาบนมาฟีลคือเบิร์ดจังยังตัวเป็นน้องปีเลี้ยวพาดไฟสนามมาบนนะจ๊ะรำเลี้ยวพาดไฟส่วนแต่ต่อมา AV5 นำไปหลุมอัดปีสเปกเนื้อออปชั่นในมวยมาโบนะยังเหมือนต่อมาเรียพาสวรรค์เป็นมาดองสำหรับเรียพาสวรรค์ก็เชี่ยวประเภท plug in hybrid โดยที่นี้ได้ปลามาเส้นมวยจุดปรามเทอร์โบชาร์จมีจุ่มเริ่มมอเตอร์ปีจะมาโบนบ้างมอเตอร์มวยแต่มีกำลังเราตลอดปี170 horsepower นั่งมอเตอร์ปีมีกำลังเราตลอด490 horsepowerหลังนี่คือคลางโคซ้อมสำหรับประเภทลาน SUV ป่ะหรือยังเรียพาสไฟยังเรียพาสวรรค์เข้าห้องเรียบเหมือนเตยโบนะเรียพาสไฟคือยังเราแต่เลย professional off road ป่ะ
ការបើកបរលក្ខណៈផ្លូវលំបាកខ្លាំងហើយ Leopard 7 គឺយើងប្រោតទៅលើប្រភេទ Luxury បាទប្រភេទ Luxury SUV ទំហំធំទំនើបជិះទៅផាសុខភាពប៉ុន្តែយើងអាច off-road បានលក្ខណៈស្រាលជាង Leopard 5 កន្លែងនេះជាចំណុច the point ដែលខ្ញុំចង់ឲ្យបងប្អូនដឹងបាទអញ្ចឹងបងប្អូនអាចកលេចមើលមកជុំរបស់ Leopard 7 បានចំណុចខុសគ្នាមួយទៀតរវាង Leopard 5 ជាមួយ Leopard 7 គឺ Leopard 7 គឺអត់មានមុខងារបូមឡើងចុះដូច Leopard 5 ទេប៉ុន្តែមានមុខងារសេរីបូមទន់រឹងបងប្អូនណាហើយសម្រាប់ឈ្នាន់គឺយើង fix បែបនេះឈ្នាន់យើងអត់អូតូទេបាទ Leopard 5 ឈ្នាន់គឺអូតូពេលយើងបើកចេញគឺឈ្នាន់វាទម្លាក់មកអូតូបងប្អូនណាបាទឥឡូវយើងក៏លេចចូលទៅមើលខាងក្នុងម្ដងដូចខ្ញុំបានបញ្ជាក់ជូនបងប្អូនពីមុននឹងទិញអញ្ចឹង Leopard 7 គឺប្រោតទៅលើប្រភេទ Premium SUV បាទយើងប្រោតទៅលើការបើកបរលក្ខណៈផាសុខភាពតែបែបទំនើបស៊ីវិល័យមិនមែនប្រោតទៅលើ off-road ដូច Leopard 5 អញ្ចឹងការ decor design ខាងក្នុងគឺលក្ខណៈមើលទៅស្អាត clean ហើយមើលទៅគឺ premium ខ្លាំងហើយខ្លាំងមែនតើបងប្អូនណាមើលទៅលើស្បែកបាទកន្លែងសាកថ្មបាទសាកថ្មទូរស័ព្ទគឺមើលទៅស្អាតការរៀបចំគឺបានស្អាតខ្លាំងមែនតើបងប្អូនហើយក៏មានមុខងារទូទឹកកកដូចគ្នាបាទមុខងារទូទឹកកកនេះខ្ញុំមានក្រៅត្រជាក់ដូចគ្នាហើយមានបកកដូចគ្នាដែរបងប្អូនបាទអូខេហើយទំហំអេក្រង់យើងខុសប្លែកពី Leopard 5 បន្តិចបងប្អូនណាLeopard 7 មានអេក្រង់តែកណ្ដាលមួយទេអត់មានខាងនេះទេតែកន្លែងនេះគេដាក់បានវិញចំណុចសំខាន់មួយទៀតខ្ញុំភ្លេចប្រាប់បងប្អូនគឺមុខងារកៅអីម៉ាសាក្រៅត្រជាក់បងប្អូនណាគឺ Leopard 5 និង Leopard 7 មានដូចគ្នាបងប្អូនបាទគឺមានមុខងារកៅអីម៉ាសាដូចគ្នាគឺស្រួលមែនតើសម្រួលដល់ការបើកបររបស់យើងពេលដែលបងប្អូនបើកផ្លូវឆ្ងាយយើងបើកមុខងារកៅអីម៉ាសានេះទៅគឺជួយសម្រួលឲ្យយើងបំបត្តិការនឿយហត់ក៏ដូចជាឈឺឆ្អឹងខ្នងផងដែរបងប្អូនបាទឥឡូវយើងទៅមើលខាងក្រោយវិញម្ដងបាទដៃតោងឡើងស្រួលខ្លាំងមែនតើសម្រាប់Leopard 7 គឺខ្ញុំគិតខ្លាំងមែនតើបងប្អូនត្រង់ខាងក្រោយគឺទលាយខ្លាំងមែនតើសម្រាប់បងប្អូនដែលជីឡងសើបងប្អូនបាទគឺពេញចិត្តតែម្ដងសម្រាប់ Leopard 7 បងប្អូនណាគឺទលាយខ្លាំងហើយជង្គង់នេះគឺបងប្អូនឃើញស្រាប់អ្នក3អង្គណា3អង្គបានដល់ទលាយខ្លាំងមែនតើបងប្អូនបាទគួយស្រួលហើយតម្រេតហើយកៅអីនេះអាចតម្រេតតិចទៀតក៏បានដែរយើងមានលេខតម្រេតបានអញ្ចឹងអង្គុយ4នាក់គឺទលាយតែម្ដងបងប្អូនណាសម្រាប់ Leopard 7 ឥឡូវយើងទៅមើលក្លុបខាងក្រោយម្ដងមកមើលពីខាងក្រោយរបស់ Leopard 7 គឺកន្លែងនេះគឺមិនមែនកង់សកូទេបងប្អូនដោយសារដូចខ្ញុំបញ្ជាក់ជូនមិញអញ្ចឹងយើងផ្ដោតទៅលើការបើកបរលក្ខណៈផាសុខភាពនៅលើផ្លូវអនរ៉ូដបងប្អូនណាអញ្ចឹងអត់តម្រូវការកង់សកូទេអញ្ចឹងកន្លែងនេះគឺជាក្លុបដាក់អាវ៉ាន់វិញបងប្អូនបាទដោយ Leopard 3ដូចគ្នាបាទអញ្ចឹងកន្លែងនេះបងប្អូនតែអាវ៉ាន់ដែលចាំបាច់ប្រើប្រាស់ប្រចាំថ្ងៃងាយស្រួលក្នុងការយកដោយមិនបាច់ចាំបើកទ្វារឡានឬក៏ទុកក្នុងគូឡានទេបើកយកភ្លាមបាទបើភ្លាមយកបានភ្លាមឥឡូវយើងក៏លេងមើលខាងក្នុងម្ដងបើខាងក្រៅវិញកាន់តែទលាយខ្លាំងមែនទេបងប្អូនពេញចិត្តស្ដោតែម្ដងសម្រាប់បងប្អូនដែលជួយចិត្តដើរលេងឆ្ងាយបងប្អូនណាជួយចិត្តដើរលេងឆ្ងាយហើយមានអវ៉ាន់ច្រើនជាពិសេសបងប្អូនភឹងរីបងប្អូនណាលោកប្តីបាទទិញឡាននេះទៅគឺបំពេញចិត្តប្រពន្ធតែម្ដងដោយសារតែដាក់អវ៉ាន់បានច្រើនទេបងប្អូនធំបាទធំខ្លាំងតែម្ដងបងប្អូនមើលបាទធំខ្លាំងមែនទេឥឡូវមើលអវ៉ាន់ចេញអស់ហើយបងប្អូនព្រោះមើលបាទទលាយខ្លាំងដាក់អវ៉ាន់បានច្រើនមែនទេទលាយទៀង Leopard 5 ទៀតបងប្អូនណាហើយសម្រាប់ Leopard 7 ទ្វារខាងក្រៅក៏បើដូចគ្នាបងប្អូនបាទបើដូចគ្នាអូខេបងប្អូនបន្តពីការបង្ហាញរបស់ខ្ញុំទាំង3 model នេះហើយតើមួយណាជា model ដែលនៅក្នុងបេះដូងរបស់បងប្អូនបាទ Leopard 3 Leopard 5 ឬក៏ Leopard 7សម្រាប់ព័ត៌មានពាក់ព័ន្ធមួយ spec ជាមួយនឹង option លម្អិតបងប្អូនអាចតែតមកខ្ញុំបណ្ណៈពី VH លេងបានជួបគ្នានៅ VH បងប្អូនជម្រាបលាបាយបាយ